បើនិយាយទៅបងប្អូនតាមដងផ្លូវនៅតាមដងផ្លូវយើងមើលឡានឡានធំឡានធំគឺប្រមាថទៅលើឡានតូចអញ្ចឹងណាបើឡានតូចនោះប្រមាថទៅលើអ្នកជិះតូចចក្រយានម៉ូតូកង់អីទៅអឺអ្នកជិះម៉ូតូនោះប្រមាថទៅលើអ្នកដើរទៀតអញ្ចឹងអាការដែលមើលងាយឬក៏ប្រមាថឬក៏ដូចថាមិនផ្ដល់តម្លៃឲ្យអាហ្នឹងហើយដែលជាដើមចមមួយនៅក្នុងបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលយើងឃើញរាល់តែថ្ងៃហ្នឹងហើយកើតឡើងច្រើនមែនទែនចរាចរណ៍អញ្ចឹងច្បាប់ចរាចរណ៍គឺយើងត្រូវតែចេះបានបើកបរដែលបានមកគឺត្រូវតែបានឆ្លងកាត់ការរៀនសូត្របានឆ្លងកាត់ការវឹកហាត់ដៃចកោតទើបបានបាននឹងមកអាហ្នឹងបើនិយាយពីភាពត្រឹមត្រូវវាអញ្ចឹងអមួយទៀតបើកបរដោយចេះយោគយល់គ្នាអធិស្ឋានឲ្យគ្នាបាទកាលណាយើងយល់ច្បាប់យើងមានចិត្តអធិស្ឋានទៀតនោះវាកាន់តែប្រសើរចំពោះការបើកបរលើដងផ្លូវយើងយើងឃើញជាក់ស្ដែងថាភាគច្រើនគឺយើងមិនសូវបានយោគយល់គ្នាទេបាទចេះច្បាប់ដូចគ្នាប៉ុន្តែឌឺអបើអាណារៀងលឿនតិចទៅអានេះក៏ពើតតាមគ្នាទៅឌឺទៅឌឺមកប៉ះគ្នាប៉ាំងប្រយបាទវាប៉ះតែគ្នាឯងកំពុងតែតែឌឺគ្នាមិនបីទៅប៉ះគ្នាដែលអត់ដឹងអីដូចដូចនៅកំពុងឆ្នាំងតែយើងអូយបាទគួរឲ្យអាណោចអាធំខ្លាំងណាស់ប៉ុន្តែបើយើងមើលតាមរូបភាពកាមេរ៉ាក៏សម្រាប់ខ្ញុំខ្ញុំមើលឃើញថាឡានសំយ៉ងពណ៌សដែលបត់នោះវានៅតែតឹងផ្លូវពេកបាទដែលបត់ណាបត់កែងនឹងផ្លូវពេកទៅអាឡានធំនោះវាមកវាបុកកគូតឡានហ្នឹងហើយក៏ជ្រេចកូតមកចូលប្រឡោះឡានប្រឡោះផ្លូវជាមួយគ្នានឹងឯងអាប្រឡោះដែលផ្លូវបត់មកជាមួយគ្នាប៉ះជាមួយឡានកម្មការនីឡានដឹកកម្មករកម្មការនីហ្នឹងផ្នែកខាងមុខហ្នឹងឯងនាំឲ្យគ្រោះថ្នាក់ច្រើនមែនទេអញ្ចឹងបងប្អូនកន្លែងផ្លូវបត់នៅផ្លូវឯកទិសតែផ្លូវតែមួយទៅមួយមកដាច់ដライពីគ្នាពេលដែលយើងបត់គឺសុំឡើងប្រឆិតបាទឡើងឡានឬរថយន្តនោះប្រឆិតប្រឆិតផ្លូវណាកុំឲ្យឡើងទៅតឹងចឹងណាតែឡើងទៅតឹងចំចឹងគេមកពីក្រោយនោះគឺមិនកិច្ចតាណាទេព្រោះហ៊ានកិច្ចទៅមួយទៀតចូលកន្លងផ្លូវមួយទៀតវាប៉ះគេទៀតអញ្ចឹងវាត្រូវតែបុកយើងនឹងឯងយើងអ្នកខុសឲ្យឡានសំយងសនៅខេត្តកំពង់ឆ្នាំងដែលបានកើតឡើងកន្លងមកនេះណាដែលបាត់បង់ជីវិតច្រើនណាស់បានហើយរបួសក៏ច្រើនដែរអញ្ចឹងសូមយោគយល់គ្នាផងបងប្អូនហើយជីវិតមិនអាចត្រឡប់ក្រោយបានទេបាទតែទៅទៅហើយយើងអ្នកឡានធំក៏គួរតែយោគយល់ដល់ឡានតូចតូចឬតូចចក្រយានយន្តត្រីចក្រយានយន្តអីណានិងអ្នកធ្វើដំណើរតាមថ្មើរជើងផងឲ្យយល់ថាជីវិតគេជីវិតយើងចុះយើងបដ ாய் ឲ្យគ្នាទៅមុនបន្តិចទៅវាម៉េចកើតអត់បាទយល់តែប៉ុណ្្នឹងទៅគឺអូយកសុកតណាមិនអស់បងប្អូនយកសេចក្តីសុខយកសេចក្តីល្អតណាមិនអស់ដោយការមិនប្រមាថនឹងឯងអញ្ចឹងកុំអាងតែយើងធំកុំអាងតែយើងខ្ពស់ជាងខ្លាំងជាងអត់ទេណាបាទអត់ទេហើយជាទូទៅបងបងដែលជាអ្នកបើកបររថយន្តធំមកខ្ញុំមិនថាទាំងអស់ទេណាជាទូទៅគឺគាត់បើកឲ្យគេទេអញ្ចឹងអាអារឿងដែលមិនមែនជារបស់ទ្រព្យធនខ្លួនឯងនេះឯងដែលធ្វើឲ្យគាត់កាន់តែហ៊ានគាត់មិនខ្វល់អាងអីរត់អាងអីកិច្ចទុកឲ្យតកែដោះស្រាយអីចឹងទៅបាទនេះគឺជាការប្រមាថធំណាស់ដែលគួរតែជៀសវាងកុំឲ្យកើតឡើងទៀតព្រោះយើងធ្វើត្បិតតែវាមិនមែនឡានយើងមែនប៉ុន្តែធ្វើការយើងបើគាត់ចំណេញលុយច្រើនក៏យើងបានភាគលាភទៅតាមនឹងឯងហើយបើគាត់ខាតច្រើនក្នុងខែនឹងក្នុងឆ្នាំនឹងយើងក៏បានលុយតិចទៅតាមនឹងឯងបាទវាទៅវិញទៅមកអញ្ចឹងណាអញ្ចឹងស្រឡាញ់របស់តកែស្រឡាញ់ឡានស្រឡាញ់របស់របររបស់តកែក៏ដូចជាស្រឡាញ់របស់ខ្លួនឯងអញ្ចឹងទៅទើបវារីកចម្រើនបាទទើបវាបានល្អទាំងអស់គ្នាណាបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេណាប្រិយមិត្តបាទអញ្ចឹងសូមបើកបរដោយគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយក៏សូមអធិស្ឋានយល់យោគសន្តោសបណ្ដីដល់គ្នាទៅបាទខុសបន្តិចជួយរងចាំបន្តិចទៅបាទឲ្យគាត់ទៅផុតទៅយើងក៏ទៅតាមក្រោយទៅសម្របសម្រួលគ្នាទៅណាបាទមិនថាជនជាតិណាទេបាទដូចតែគ្នាយើងចេះអធិស្ឋានគ្នាទៅធ្វើការរស់នៅរបស់យើងវាប្រកបដោយសេចក្តីរីករាយសុភមង្គលបាទសូមអរគុណប្រិយមិត្តណាបាទប៉ុណ្្នឹងបាទអរគុណ។